bạnสุดท้ายบองปอนถึงออกเนี้ยอะไรยังน้อมเนี่ยมาเรียนเรียบเฟอร์ครอสเพอร์สอาร์ตแต่ตีนแต่ตัวครอสเพอร์ยังมีรูเซมพอลมวยแต่ยมจังเฟอร์สำหรับครอบโดยจะครอบใบแก่ครอสเพอร์หรือแคปบอสแต่ตัวมือเซอร์ในสัตว์หรือก็แต่ตัวไตรการใส่ยังนะจังอุทาครอบนี้ยังแต่กระตาแต่ไปโจยคลาในกรงวัดไปยังจังครอบไปยังมีซับในขังเลือมีรูปซุ้มมีรูปโลโก้มีติดบล็อกหรือกับวัดอาร์ตในรูปใบกรอนในขังกราวหายซาบครอมคือมีปวดติดจังอะไรยังถือไปโชว์ออกเนี่ยเรายังจับดามปีการกำหนดกระดาษมันสั้นมาจังเด็กตรงมวยการเพื่อครอสเพอร์นั่นแซวกระดาษยังคือ A4 แต่เดี๋ยวยังโอนโจเลยเอาบางคนมือซ้ายคือยังยก A4 มั้งนะสมัครกระดาษคือยังยกไปโชว์สมัครมาชิ้นใบกระบ้านนะปุ๋ยยังโชว์ซาบแต่กูซาบตัวบอดควาเหลืองมาชิ้นนะจังจุ่มเห็นที่มวยยังไปโชว์ซาบในขังเลอสัน insert ซาบบางคนกูซาบแบบนี้กับบ้านหายังกูตามตำรงยังมั้งรอบเทียดซาบไปมีกระไรมองบอลเนี่ยบางคนกระไรตีนะสกัดมาจอบตีนะจึงตีมาละโม้มันก็ท่าเอาไปเตอตีตังนั่นในสลักใบยืนให้ยังไอตีนจันจินโจจังไปถ้ายังไอสกัดตีนจันจินโจลำบากซาไปยืนไปเตอเรือซีตำรงจมูกหนังตีตังบอลใบยืนเรือกระทาสเตอร์ไอตีนตีไทม์ต่างๆเปลี่ยนนะเอาใครเล่นกระทาขังเลินคือยังสมัยโยกปันในจอบจำได้โยกปันในจอบไปถ้าซาไปยืนแค่เกมอัดโยกก็คือปอจมูกหนึ่งปอคิ้วหรือกับปอขมายจมูกเนี่ยเอาจังบานได้จึงยิงโจซาประมาณเล่นกระทาซามนั่นคือยังไงนะดับในกล้าวไหมกล้าวปอแบบไพสันโอเคจึงดับกล้าวจนมั้งให้ยำยืนจำลองจึงมือเตียนจึงยืนจุดระเบียบซาประมาณซาฟิลก็ยังโยกปอไปยังโยกปอในจอซาอะไรอย่างที่ปีนี่ยังโยกโนอะไรโอเคพอตอนที่ยังจำลองดำไม่จำลองซาไปใส่ลองเทียนดำไม่จำลองซาบางปอนจอยจะซาไปจอพายยังจอยคอนโทรลให้ยังสกัดหมายตีนจันเนี่ยมวยปีจะเลิศปล่อยปอกคิวยังโปรมั้งซับฟิลดับปอกคิวหรือปอกตะบิดสลายไปบงหนักปอนะโอเคจึงยืนบานปนังแต่เมื่อจึงคราวตัวคนนี้จึงคราวคือซับยังคืออัดตรังแต่นะคือเห็นไม่รำเท่าเวียนเก้าจึงยืนถึงไม่ดำไปบทซับนะซับยังไปโจทอมดามอ่ะบางปอนไปโจซับทอมดามอ่ะไอ้ไปโจยังมาละมอมฉันมาไม่ตีนแบบปากดาไปเด้โจในการซับฟอร์แมตกลายนี่นะดำไปบทซับนะผมผลิตทูมนี่คือเด็ดผ่อนจังไปจอยเตอร์ซาไปยังไปเชนตรงปอกขมายของพลจับตรงน้ำมือกับบ้านจองเก่าของน้ำพลสกัดของน้ำมั้งเลิกมาละโมเมอร์สมาร์ทจำไปเลยให้เชนปอซอเอาตอนสมาร์ทบางพลตีนไทม์ให้ตีนปอซอมั้งโอเคปอซอยังตีนปดจังการปดตามไม่ตามจมูกหนึ่งการจงมาของปงปนจองปดบีไม่กับบ้านอันนี้ของปกเป้ยังสกัดตรงไปตีนมั้งเป้จองมันยังเปล่งให้เรายังตีซาบจะเป็นไปสลับเป็นมาโอเคอีกกระถางน้ำปอแพ้ในกราวนะยังจนจากการสับฟอร์มาตสับเฟี้ยดับปอแพ้สับอะไรคอมเพล็กซ์โนให้ยังจำลองสับโดยใช้สับยังตื่นเมียนขังเลอมือเทียนเนี่ยขังเลอในปอคิวดึกเนี้ยจึงจำลองคอนโทรลจ็อบตีนใจมั้งเป้แต่ยังตีนใจยังมือของท้าบานหมานมวยเนี่ยปีเนี่ยยังจดสับฟอร์มาตจับปอไปแต่นะปอคิวได้มาโอเคแล้วยังสกัดเวลาเลือติดมั้งไปเอาไปเป็นตำรงเรือสมาเหมือนเลือประการใดยังจองบานตำรงบีบไหมจ๊ะจองบานไทม์ยังปวดไทม์นะบางปนปวดไทม์ปันกระถางแล้วปันนังจอนะปันนังจอปตอมาเตียดยังกระตือรือรู้หรือกระซุ่มในแข่งช่วยได้จังซุ่มในใบกระมังปนหนักหมดนากับบานปันบอกบางปนเทโรเท่ากับยังโจในการไหนในขนม insert picture online picture แล้วบางปนไอจดเนี่ยจดเวอร์คีย์เวิร์ดเซอร์แต่รูปไปยังขนม picture ขนมออนไลน์กับบ้านหรือบางปอนโจก็นำไปซื้อกับบ้านหรือกับบางปอนโจในการจมวยหนึ่ง channel ที่กระทำมวยเข้มแต่ใจเล็กบางปอนอาจจะการจวนกลุ่มเตอร์หรือจวน channel มั้งให้บางปอนอาจโอ้ถึงกล่อมจังกล่อมเป็นขังเลือสแต่ตัวมวยหนึ่งรีโซตัวเลือในรัฐบาลละมีแต่ตัวจมวยฟอนแต่ตัวมาวิดีโอใจเล็กกระโดดซุ่มกับบัตรเซ็นจังขังกล่อมนี่ยมเป็นซุ่มไม่ได้ยมมารีมูแบบกล่าวหายใหญ่จังมาสนาม sell I make usพอต่อไปเซลล์ให้ยังโรคตีตาในเบอร์เดซาตกแต่ซารู้ยังไม่ซาตกหายจังยืมเซลล์มาลองที่กระบาลนะจังยืมมาตอมเทียดยืมโชว์ในการ insert ในไม่ดักซุ่มมายืมสันจังสมัคร insert picture ไปยังสิสไลด์ insert picture ไปยังคือยืมโชว์ขนมสันไปนะดิสต์ไว้จังดอตีตายืมเซลล์รูปมาเนี่ยจังรูปในเซลล์ปีอยู่มือหน้ากระบาลปีดอกมั้งโดยปีดองจังเปย์ได้โชว์รูปเพี้ยมยืมจุดเหลือไอคอนนี้ดำใบดอททิกหรือก็ยกกราวดำใบเอารูปนั่นเหลือเกพอทำที่รู้ยังคือยังหมู่บ้านมันเนี่ยสกัดหันเนี่ยจอบยังเตียนนะสมัครรู้ยังไอเตียนจงปะปนที่จงเราใช้bởiยังเตียนแบบนี้รู้ยังไปใช้เห็นใบตรงที่ดำจังยังกลุ่มเตียนกลุ่มเตียนแบบนั้นเตียนจงนะจงเหมือนกันกับบ้านยังเตียนหมายตอนทมไปได้มาละม้อมูลค่ายังถือการกัดใช่ยังการกัดยกแต่หมดจุ่มเพียงแต่ได้จังจะเดือดรู้ยังเคยพิเชอร์ฟอร์มาตัวไหนกรอบ
ពេលបងប្អូនក្របកុំភ្លេចណាមើលឡើងពណ៌ខ្មៅប៉ុន្តែបើសិនឯងក្របនេះវាអត់ឃើញណាយើងទាញចូលថែមតិចមកឬក៏យើង reset ចោលសិនមកព្រោះពេលបងប្អូនដាក់ម៉ៅឬដាក់ជាមួយផ្ទៃវាអត់ឃើញវាបាក់ការទាញអញ្ចឹង picture format ក្របនេះពណ៌ខ្មៅនេះបើយើងកាត់ខាងនេះយើងទាញចូលខាងនេះយើងទាញចូលមកអញ្ចឹងសកាត់ខាងខ្មៅជាប់យើងទាញមកល្មមកថាក្បាច់យើងតាមយើងចុចប៉ុណ្ណឹងមកហើយចុច control បងប្អូនចុច control ព្រឹបអញ្ចឹងដាច់ហ៎ដាច់អញ្ចឹងអាស៊ុំហ្នឹងយើងស៊ុំឲ្យធំមើលស្លឹករបស់យើងតើចង់ដាក់ប្រមាណប៉ុណ្ណឹងហ៎អញ្ចឹងយើងទាញពីជ្រុងណាបងប្អូនទាញពីជ្រុងវិញស៊ូមមកធំតិចមកអញ្ចឹងការងាររបស់យើងបងប្អូនត្រូវការទាញទីអីទាញពង្រីកពង្រួមតាមផ្ទៃกระดาษរបស់យើងណាដោយសារការងារមួយចំនួនយើងត្រូវការចុចទាញទៅវិញទៅមកអញ្ចឹងពេលចុច zoom ទាញគឺចុច control ជាប់ control ជាប់បងប្អូនscroll ម៉ៅមានវងមូលនៅกระดาษតែបងប្អូន scroll ទៀតហ៎ scroll ទាំងសួរការទាញអញ្ចឹងឥឡូវយើងបាន zoom មួយទៀតហើយឆ្នាំបន្តគឺយើងត្រូវការបញ្ចូលរូប logo ក្រសួងហើយជាមួយនឹង text box ឬ word art នៅខាងលើអញ្ចឹងឥឡូវសម្រាប់ជាមួយនឹងរូបtext box គឺខ្ញុំមានការកំណត់ឬក៏សេរីហើយណាអញ្ចឹងបងប្អូនទៅចូលឯងថាថ្មីមកយើងក៏យើងចុចអីក៏យើងចូលទៅកាន់ insert នេះ text box នេះក៏បាន word art នេះក៏បានអញ្ចឹងពេលបើបញ្ចូលហើយបងប្អូនផ្លេចចុចលើ text box នេះយើងឃើញសារ format បងប្អូនមើលទៅកាន់កន្លែងនេះយើងពលាអស់យកនេះមកយកហ្នឹងស្អីយកហ្នឹងទៅ remove ទាំង background យើង move ទាំងបន្ទាត់ហើយបងប្អូន version និងសេរី font មកប៉ុន្តែឥឡូវដោយសារខ្ញុំសេរីហើយខ្ញុំលុបចេញអូខេយើងទៅយក resource របស់យើងមកអញ្ចឹងយើងចុចលើ text box បងប្អូន copy មកស្រាម copy ឬក៏ control C ក៏បានអញ្ចឹងឥឡូវយើងខ្វះអីយើងខ្វះទៅលើជាមួយហ្នឹង text box នៅលើអញ្ចឹង text box នៅលើបើសិនបងប្អូនគឺការបញ្ចូលយើងចូល insert text box យកនេះមកហើយយើងធ្វើការចុចលើនេះហើយយកឲ្យលើមួយសិនបន្តទៀតបងប្អូនចុចទៅលើហ្នឹង shape format យកនេះហើយយក present ស្អីពេលដែលយើងបញ្ចូលបែបហ្នឹងគឺ text box យើងគឺវាអត់មាន background មាន style អញ្ចឹងយើងគាត់ធ្វើការបញ្ចូលតន័យមកឥឡូវសម្រាប់តន័យយើងមានស្រាប់ហើយខ្ញុំធ្វើការចុចដើម្បីចម្លងតន័យញ៉ាំខ្ញុំស្អីហើយណាបងប្អូនចុច select ក៏បានឬ copy ទាំង text box ទៅក៏បានដែរមកស្រាម copy តែតើការផាសបងប្អូនអាចធ្វើការចុច control V ពេលចុចភ្លាមហ្នឹងចុះបើសិនបងប្អូន select ទៅលើចំស្លាករបស់យើងមកស្រាមយកផាសនេះវិញអូខេបានដូចគ្នាអញ្ចឹងការផាសមួយណាក៏បានបើសិនបងប្អូនចុចឲ្យចំទីតាំងស្លឹកអត់អីណាក៏លោកបងប្អូនចុចចំសាបចំរូបអីយើងមកស្រាមផាសបែបនេះក៏លោកអត់ឃើញណាអញ្ចឹងកន្លែងនេះគឺបញ្ហាអញ្ចឹងខ្ញុំត្រឡប់មកវិញអញ្ចឹងការផាសឥឡូវសារ text box ខ្ញុំមានខ្ញុំយកនេះចុះលុបអាចារ្យចោលអញ្ចឹងយើងទាញជាអក្សរយើងទៅខាងលើយើងគេទាញនៅកណ្ដាលនេះនៅកណ្ដាលអញ្ចឹងទំហំយើងអាចសេរីបានបើកាន់តែឃើញជាមួយចំណងជើងរៀងធំគឺពណ៌សតែអញ្ចឹងយើងចុចលើវាចូល home ដាក់16អីចឹងទៅហើយ color អេនេះយកពណ៌សបន្តមកទៀតមាននេះទៀតមានជាមួយនឹងក្រសួងនិងមន្ទីរអប់រំនៅខាងឆ្វេងដៃនៅក្រោមអញ្ចឹងយើងចូលទៅកាន់ text box របស់យើងចុចលើហ្នឹងមកស្រាម copy មកចូលលើស្លឹកកាំងរបស់យើងវិញដាក់ចំ page មកស្រាម pass អូខេយើងទាញមកក្រោមតិចមកអូខេទាញប្រយ័ត្នអញ្ចឹងอย่าទាញចំកន្លែងផ្សេងអញ្ចឹងទៅវិញចូលចំ object របស់យើងអូខេអញ្ចឹងយើងទាញមកដូចជារូប logo នៅខាងលើមួយទៀតអត់ទេអញ្ចឹងយើងអាចទាញមកក្រោមបន្តិចក៏បានដែរហើយយើងបដូរអីដាក់ពណ៌សដូចគ្នាអញ្ចឹងយើងដាក់ពណ៌ស A ជាស្រ័យអូខេអញ្ចឹងសម្រាប់រូបខ្ញុំមានស្រាប់ហើយយើងចូលទៅកាន់ insert picture ក្នុងម៉ាស៊ីនអូខេរូបក្រសួងបងប្អូនទៅការអីខ្ញុំអាច upload ចូលដើម្បីចូលទៅកាន់ channel mìnhដើម្បីទាញមកអូខេយើង zoom ទៅតូចមកលេខតាមការគួរជាមួយនឹងអក្សរយើងដាក់ក្រោមតិចមករូបយើងដាក់ក្រោមតិចព្រោះអីសម្រាប់ Predict ជាកម្ពុជាជាទស្សនាយើងអត់ត្រូវការដាក់ជាមួយនឹងអ្វីផ្សេងៗទៀតគឺស្មើឬក៏ដល់លើងទេព្រោះអីគឺ Predict ជាកម្ពុជាជាទស្សនាគឺនៅលើគេជាចាំបាច់ណាអូខេបន្តមកទៀតយើងត្រូវការយកអីយើងត្រូវការយកជាមួយនឹងអក្សរនេះចុះសម្រាប់រូបទុកម្ដុំក៏បានអត់អីទេយើងដាក់អក្សរសិនក៏បានចុះសម្រាប់អក្សរយើងចុចមក copy មក control C ក៏បានខ្ញុំចូលទៅកាន់ស្លឹកការងាររបស់យើង control V ហើយយើងទាញមកក្រោមអូខេទាញប្រយ័ត្នទេដាក់ចំ object យើងសកាត់ទាញអញ្ចឹងអក្សរយើងនៅក្រោមយើងទាញធំឬក៏យើងចូល home ដើម្បី print font មកfont វាអត់ស្មើគ្នាតែអត់ស្មើនេះណាអញ្ចឹង font យើងទាញការក្រោមសិនមកអូខេយើងដាក់ចំកណ្ដាលបន្តមកទៀតយើងមើលទៅកាន់ជាមួយនឹង font របស់យើងនេះខាងលើធំអញ្ចឹងយើងចុចចំអក្សររបស់យើងselectចំតួអក្សរ home ហើយយើងចូលទៅកាន់ការដំឡើង font អូខេបងប្អូនមើលតាមការគួរគឺថាតូចធំស្មើគ្នាអត់ទេណាបន្តទៀតយើងឃើញអក្សរនៅក្រោមពណ៌មិនពណ៌ខ្មៅទេអញ្ចឹងយើងចូលទៅកាន់ជាមួយនឹងការងាររបស់យើងអូខេយើងចុចមកហើយយើងចូលទៅកាន់ sub format បន្តទៀតបងប្អូនចូលទៅកាន់កន្លែង quick style របស់ word art នេះក៏បានយើងអូសរូបពណ៌នេះពណ៌អូតូណាពណ៌អូតូ
ពណ៌ណាយកពណ៌ហ្នឹងក៏បានគឺថាពណ៌ហ្នឹងសមឬស្អាតបងប្អូនសេរីឬក៏យើងចូលទៅកាន់ A ទី1ចាក់ពណ៌ឲ្យក្នុងពណ៌ Q ឬពណ៌អីចឹងទៅណាមើលតាមការគួរអូខេពណ៌នេះចុះហើយយើងតម្លាក់ឬតម្លើងពណ៌តិចមកធំពេកអាចតម្លាក់តិចមកបានដូចគ្នាអូខេបន្តមកទៀតបើសិនមកកម្លាតត្រូវហើយយើងមិនបាច់សេរីទៀតក៏បានដែរអូខេនេះនៅកណ្ដាលហើយយើងសេរីថែមមកអូខេតោះយើងទៅមើលទៀតខាងក្រោមមាន sharp មួយដែរអញ្ចឹងយើងគូ sharp បន្ថែមអញ្ចឹងយើងចូលទៅកាន់ insert sharp យើងយក sharp បែបនេះគូសិនក៏បានណាបងប្អូនគូមកល្មមមកតូចមកណាហើយដល់ពេលគូឲ្យបងប្អូនសួរការស៊ូមធំបន្តិចនេះស៊ូមក្តារធំហ្នឹង sharp របស់យើងគឺវាពណ៌សតែយើងចូល sharp format sharp fill គឺយើងចាក់ពណ៌ស sharp outline គឺយក no ទៅតោះហើយយើងចុច control បូក shift អញ្ចឹងពេលទាញទៅបើយើងចុច control ធម្មតាពេលងាកម៉ៅគេអត់ស្មើណាអញ្ចឹងយើងត្រឡប់មកវិញបងប្អូនដើម្បីទាញស្មើចុច control ហើយទាំង shift ណាសកាត់ទាញចេញអូខេស្មើគ្នាស្អាតមែនតើអញ្ចឹង complete control បូក shift គឺទាញ sharp យើងឲ្យស្មើទម្រង់ដើមមើលផងតើទីតាំងយើងទៅដាក់កន្លែងណាអូខេនៅ game ប៉ុណ្ណឹងចុះហើយមានអីមានអក្សរនៅកណ្ដាលទៀតអញ្ចឹងសម្រាប់អក្សរយើងធ្វើការចុចដើម្បីចម្លងរីសរបស់យើងបើបងប្អូនអត់ទាន់មានបងប្អូនធ្វើការវើយចូលណាវើយចូលបន្តិចបងមកណាអូខេឥឡូវខ្ញុំ copy ទៅហើយខ្ញុំចុចលើ select ស៊ូមតូចមកស្រាមផាអូខេនៅលើខ្ញុំទាញទៅខាងក្រោមមើលតាមការគួរតើអក្សរឬក៏ទីតាំងសាររបស់យើងវាទៅតូចឬធំណាអក្សរយើងដាក់ពណ៌ខៀវវិញមកសារ format អូខេមិញយើងប្រើម៉ូដអីពណ៌តុបិចឬពណ៌សអូខេតោះយើងមើលទីតាំងរបស់យើងទៀតតើយើងត្រូវអីទៀតអូខេនេះយើងឆ្លៀតឆ្ងាយចាំមានសេរីថែមហើយមានរូបខាងក្រោយអូខេអញ្ចឹងស្មាតសយើងអាចធ្វើការតម្លាក់ឬស្ទែងសាបតិចមកអញ្ចឹងសាបពេលបងប្អូនទាញកុំភ្លេចចុចអីបើយើងចុច shift ទាញមកអត់កើតទេណាឥឡូវយើងចុចអីបើយើងចុច control ក៏កើតដូចគ្នាអញ្ចឹង control ទាំង shift មកអត់កើតទេអញ្ចឹងយើងមើលកាត់ចោលអូខេអញ្ចឹងមើលទៅកាន់អក្សរនៅកណ្ដាលបន្តិចយើងអាចទាញសាបតិចមកចូលចំសាបបងប្អូនចាប់ទាញមកពីទៀតបងប្អូនមើលផងតើវាស្មើអត់ណាសេរីថែមឬក៏នេះយើងចុចចំសាបរបស់យើងមកទាញទៅខាងបន្តិចអូខេតាមការគួរសម្រាប់រូបនៅខាងក្រោយណារូបខាងក្រោយគឺជា background អញ្ចឹងខ្ញុំតំណាងបងប្អូនដាក់រូបអីក៏បានណាដោយសារនេះគឺតាមលំហាត់អញ្ចឹងយើងចូលទៅកាន់សិលកាំងរបស់យើង insert រូបខ្ញុំបានរករួចទុកហើយអញ្ចឹងក្នុងសិនពេលបញ្ចូលរូបភ្លាមរូបរបស់យើងគឺយើងដាក់ទៅលើសិនក៏បានដែរដើម្បីគេស្រួលការទាញពង្រីកមួយរួមក៏ដូចជាទាញឲ្យតាមទម្រង់ណាអញ្ចឹងពេលទាញតាមទម្រង់ហើយរូបត្រូវនៅក្រោយអញ្ចឹងយើងចុចទៅ picture format មើលទៅកាន់កន្លែង send backward បងប្អូនពលាមកហើយយើង send behind តិចបែរថាទាញឬក៏រុញឲ្យនៅក្រោយបំផុតតែម្ដងបើគិតថាវាតូចធំយើងអាចសេរីថែមដូចគ្នាណាបន្តមកទៀតធ្វើមកទៀតយើងដាក់រូបហ្នឹងកុំឲ្យច្បាស់ពេកអញ្ចឹងរូបរបស់យើងចូលទៅកាន់ picture format បងប្អូនមើលទៅកាន់ transparency យើងគូសារពីលើចាក់ពណ៌សក៏បានឬក៏យើងអាចទម្លាក់នេះកំណត់ច្បាស់ណាអានេះអាចនិយាយថាវាអត់ច្បាស់ពេកអញ្ចឹងយើងដាក់នេះមកព្រាបល្មមបានដែរអូខេអញ្ចឹងអានេះគឺតកតងមួយការធ្វើទៅលើ crop សិភៅអញ្ចឹងចំណុចសំខាន់របស់វាគឺការបញ្ចូលដែលយើងត្រូវចេះគឺការបញ្ចូលដូចជារូបការបញ្ចូលដូចជាសាបការពុតសាបហើយការកំណត់ជាមួយនឹងសាបលើនិងក្រោមក៏ដូចជាការចាប់ប្រើបញ្ចូលជាមួយនឹង object មួយណាលើមួយក្រោមហើយជាមួយនឹងការសេរីដូចជាគម្លាតជាក់ស្ដែងអូខេជួបគ្នានៅវីដេអូបន្តអរគុណច្រើន